ស្ដីប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទជំនាញដែលសំខាន់មួយដែលយើងទាំងអស់គ្នាត្រូវការព្រះគម្ពីរយូហានចំពုပ်15ខ9ដល់10 ខ្ញុំបានស្រឡាញ់អ្នករាល់គ្នាដូចជាព្រះវរបិតាទ្រង់ស្រឡាញ់ខ្ញុំដែរចូលនៅជាប់ក្នុងសេចក្តីស្រឡាញ់របស់ខ្ញុំចុះបើអ្នករាល់គ្នាកាន់តាមបញ្ញត្តិខ្ញុំនោះនឹងនៅជាប់ក្នុងសេចក្តីស្រឡាញ់របស់ខ្ញុំដូចជាខ្ញុំបានកាន់តាមបញ្ញត្តិនៃព្រះវរបិតាខ្ញុំហើយក៏នៅជាប់ក្នុងសេចក្តីស្រឡាញ់របស់ទ្រង់ផងដែរព្រះគម្ពីរយ៉ូហានជំពូក15ខ9ដល់ខ10ព្រៃមិនស្ដាប់ជាទីមេត្រីអ្នកនិពន្ធជនជាតិអង់គ្លេសម្នាក់ឈ្មោះ Charles Dickens ទោះបីជាគាត់មានជីវិតអំពីពីពីដែលមិនរឹករាយក៏ដោយចុះលោកក៏បានបានយល់អំពីសារៈសំខាន់នៃការប្រស្រាយទៀងលោកបានសរសេថាមិនត្រូវបិទចិត្តចំពោះបរមម្នាក់ដែលអ្នកបានបើកចិត្តរបស់អ្នកនោះឡើយលោក Dickens បានទទួលស្គាល់ថាការប្រស្រាយទៀងគឺជាគន្លឹះទៅរកសេចក្តីស្រឡាញ់ដ៏ពិតប៉ុន្តែតើនេះជាហេតុផលតែមួយគត់ដើម្បីរៀនពីជំនាញនៃការប្រស្រាយទៀងឬទេវាមិនប៉ុណ្ណឹងទេហើយក៏វាមិនចឹងដែរ had part ទី1ជំនឿនៃការប្រស្រាយតកតងផ្ទាល់មាត់ពិតជាចាំបាច់ណាតែលูกអ្នកចង់ជោគជ័យក្នុងអាជីពឬ목ចំនួនរបស់អ្នកដែរឬទេបើលูกអ្នកចង់ជោគជ័យក្នុងអាជីពឬ목ចំនួនរបស់អ្នកគ្មានបកគលណាម្នាក់អាចទៅដល់ទីកំពូលដោយមិនចេះបង្ហាញឲ្យអ្នកដទៃដឹងអំពីអ្វីដែលគាត់គិតនិងមានអារម្មណ៍នោះឡើយការបង្ហាញតនរណីគឺជារឿងសំខាន់ប៉ុន្តែការបង្ហាញអារម្មណ៍ពិតជាសំខាន់ណា បារគំនិតរបស់អ្នកអាចធ្វើឲ្យអ្នកដតីមានអារម្មណ៍រំភើបនោះជាហេតុផលដែលក្រុមហ៊ុនចំណាយលុយយ៉ាងច្រើនរាល់ឆ្នាំដើម្បីបណ្ដោះបណ្ដាលអ្នកដឹកនាំរបស់គេឲ្យជះប្រស្រ័យត égaux ហេតុផលទី2ដែលអ្នកត្រូវជះប្រស្រ័យត égaux ផ្ទាល់មាត់គឺត្រូវជះចាយចាយស្ដេចជំនឿរបស់អ្នកព្រះយេស៊ូវបានដែលប្រាពោះសិស្សឲ្យកសាងក្រុមជំនុំឡើយទោះបីជាគ្រឹះបរស័តបានកសាងមន្ទីរពេទ្យនិងសាលារៀនច្រើនជាងគេបំផុតក៏ដោយ ពន្តែព្រះយេស៊ូវមန္ដាលដាក់បញ្ជូលការទាំងនេះនៅក្នុងពេសកកម្មរបស់ទ្រង់ដើម្បីឲ្យមនុស្សដែលដានតាមទ្រង់ធ្វើនោះឡើយពន្តែទ្រង់បានមានបន្ទូលថាចូលជិញទៅបងកើតសិស្សហើយព្រះអង្គមានបន្ទូលទៀតថាអ្នកនឹងធ្វើជាទីបន្ទាល់របស់យើងព្រះគម្ពីរកិច្ចការជំពូក1ខ8អ្នកធ្វើបន្ទល់ឬស័ក្តិសិទ្ធិគឺជាមនុស្សដែលនិយាយថានេះជាអ្វីដែលខ្ញុំបានឃើញហើយការនេះเตรียมទីឲចេះ ពីរបៀបបង្ហាញប្រស័យតេកតងព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់ពេលខ្លះខ្ញុំភញផ្អើលពីរបៀបដែលមនុស្សខ្លះអាចបង្ហាញអារម្មណ៍របស់ខ្លួនសឹងតែគ្រប់រឿងលើកលែងតែស្ដេចជំនឿរបស់គេហើយនៅពេលដែលតេតងទៅនឹងការចែកចាយស្ដេចជំនឿរបស់គេពួកគេបែរនិយាយមិនចេញទៅវិញសូមគិតអំពីការនេះទាំងអស់គ្នា Headfall ទី3ដែលអ្នកត្រូវចេះប្រស័យតេកតងមើលទៅដូចជាអាត្មានិយមប៉ុន្តែសំខាន់ណាស់ បញ្ញៈចង់ឲ្យដៃគូពីពីបំពេញតម្រូវការរបស់អ្នកអ្នកមិនអាចរំពឹងថាដៃគូរបស់អ្នកយល់ពីគំនិតរបស់អ្នកឡើយអ្នកត្រូវតែរៀនបង្ហាញអារម្មណ៍របស់អ្នកឲ្យគេដឹងជាញឹកញាប់ពេកហើយមនុស្សបានធ្លាក់ចោលទៅក្នុងអន្ទាក់នោះដោយគិតថាបើអ្នកពិតជាស្រឡាញ់ខ្ញុំមែនអ្នកនឹងដឹងពីអ្វីដែលខ្ញុំត្រូវការគំនិតបែបនេះប្រើការមិនបានទេលោកអ្នកធ្លាប់ឃើញសាឬពាក្យស្លោកមួយនៅលើអៅយឺតដែលសរសេរថា ការស្គាល់ខ្ញុំគឺជាការស្រឡាញ់ខ្ញុំវាមិនមែនជាការពិតឡើយពេលខ្លះអ្នកស្គាល់នោណាម៉េអ្នកដែលអ្នកបានជួចជិតឡើយប៉ុន្តែសូមស្រឡាញ់បុគ្គលនោះចុះពេលនេះខ្ញុំអាចប្រាប់លោកអ្នកអំពីរឿងមួយយ៉ាងប្រកបអ្នកនឹងមិនស្រឡាញ់នោណាម៉េបានឡើយបើអ្នកមិនស្គាល់បុគ្គលនោះហើយអ្នកនឹងមិនស្គាល់បុគ្គលនោះឡើយបើអ្នកមិនប្រស្រាយតេតងជាមួយគេនោះជាហេតុផលដែលការប្រស្រាយតេតងកើតមុនសេចក្តីស្រឡាញ់ ដូចជាលដែលធ្វើឲ្យភ្លើងបន្តឆេះការប្រស្រាយទៀងធ្វើឲ្យស្ក្តិសរលាញ់បន្តរស់រើវើកនៅក្នុងជីវិតអំពីពីពីតើយើងត្រូវប្រស្រាយទៀងយ៉ាងដូចម្តេចទៅតើយើងត្រូវនិយាយអ្វីគ្រប់យ៉ាងដែលចូលក្នុងគណិតរបស់យើងឬការប្រស្រាយទៀងដែលមានប្រសិទ្ធភាពគឺជាការបង្រាញ់គណិតព័ត៌មាននិងអារម្មណ៍ទៅកាន់គ្នាទៅវិញទៅមកពាក្យគលឹះគឺជាពាក្យទៅវិញទៅមកពាក្យនេះមានន័យថាអ្នកបដួចបដាមនយាយមុន ហើយភិក្ខុមកខាងទៀតជាអ្នកឆ្លើយតបវាប្រៀបបីដូចជាការលេងកីឡាថេននេះយ៉ាងចឹងដែរបុគ្គលដែលចាប់ផ្ដើមដំណើរការមានទំនួលខុសត្រូវវីយបាល់បានន័យថាចាប់ផ្ដើមហាមຫມត់ហើយនិយាយនៅក្នុងទិលាននៃការប្រកួតនៅក្នុងកីឡាថេននេះបុគ្គលដែលវីយបាល់អាចធ្វើឲ្យបាល់ខូចដោយសារតកាវាយកូនបាល់ទៅឆ្ងាយពីមនុស្សហើយបុគ្គលមកខាងទៀតគ្មានលទ្ធភាពក្នុងការវីយកូនបាល់ត្រឡប់មកវិញឡើយអញ្ចឹងមានតែការវីយកូនបាល់ តើមកក្នុងទិលានប្រគួតបំណោះដែលតេតៀងចំណាប់អារម្មណ៍របស់មនុស្សដូច្នេះផងដែររបៀបដែលလူអ្នកป่วยផ្ដៅនៃការប្រស័យតេតងវាអាចនាំមកនៅភាពជោគជ័យឬភាពបរាជ័យអ្វីពីពីខ្លះជោគជ័យដោយមិនសុយមានការប្រស័យតេតងច្រើនឡើយប៉ុន្តែតើវានឹងការតែមានសុខភាពល្អនិងគួរំភើបយ៉ាងណាទៅបើយើងរៀនបង្ហាញពីអ្វីដែលយើងគិតនិងមានអារម្មណ៍ការប្រស័យតេតងมันគ្រាន់តែជាការស្លាប់រសប៉ុណ្ណោះទេ ប so pues <proverb> <một> <training enables> ៉ុន្ត <kindergarten cruise> ែវាសំខាន់លើកពីនេះទៅទៀតហើយនេះជាការបិទសូមអគុណសូមព្រះជម្រាបប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក14ពីខ5ដល់ខ14អំបានមួយនេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសម្លេងជាភាសាខ្មែរដោយលោកមកការា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រចាំផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org